បាទគោរពជំរាបសួរពុកម៉ែបងប្អូននៅក្នុង YouTube ទាំងអស់គ្នាបាទថ្ងៃនេះដែរគឺបងចេញវីដេអូដើម្បីចែកចាយទៅដល់បងប្អូនយកទៅលេងកាយកម្សាន្តប្រចាំថ្ងៃទៀតហើយណាបងប្អូនបាទអញ្ចឹងទេវីដេអូបងប្អូនចេញនេះគឺចេញធ្វើតម្រុយឆ្នោតនិងប្រាប់ពីលទ្ធផលឆ្នោតឲ្យបងប្អូនបានដឹងបាទអញ្ចឹងទេមុននឹងមើលវីដេអូបងប្អូនប្រាប់ពីលទ្ធផលឆ្នោតថ្ងៃនេះគឺសូមឲ្យបងប្អូនជួយចុច Subscribe និងចុចរូបកណ្ដឹងណាបងប្អូនណាបើករូបកណ្ដឹងដើម្បីទទួលបាននូវវីដេអូដែលបងប្អូនផុសជារៀងរាល់ថ្ងៃបាទហើយបើសិនជាគាំទ្រនៅ Channel បងប្អូនបាទសូមជួយចុច Like ឲ្យបងប្អូនម្នាក់មួយផងដែរណាបងប្អូនដើម្បីឲ្យបានគេបានឃើញបានដឹងទាំងអស់គ្នាបាទចឹងទេមុននឹងមើលការធ្វើតម្រុយរបស់បងប្អូនបាទយើងមើលលទ្ធផលកាលពីម្សិលមិញបន្តិចណាបងប្អូនតើវាមានចេញអ្វីខ្លះបាទចឹងទេយើងទៅតាមដានទាំងអស់គ្នាបាទបងប្អូនសម្រាប់ប៉ុស A លេខ2ខ្ទង់គឺមាន20គត់ណាបងប្អូនចេញ20គត់ហើយសម្រាប់លេខ3ខ្ទង់គឺចេញ348បាទលេខ3ខ្ទង់បាទសម្រាប់ប៉ុសក្រោម BCD ណាបាទប៉ុសក្រោម BCD បាទគឺចេញ20គត់ដែរណាប៉ុស B ប៉ុស C គឺចេញ47ប៉ុស D គឺ27បាទសម្រាប់លេខ3ខ្ទង់ប៉ុស B គឺ203ប៉ុស C គឺ347ប៉ុស D គឺ034បាទនេះជាលទ្ធផលម៉ោង 4:30 នាទីណាបងប្អូនណាដែលក៏អត់បានដឹងនៅលទ្ធផលពេលថ្ងៃកាលពីម្សិលមិញគឺអាចបាទមើលនៅវីដេអូបងប្អូនបានបាទចឹងទេយើងទៅតាមដាននៅលទ្ធផលពេលល្ងាចម្សាទៀតម៉ោង 6:30 នាទីបាទចឹងទេយើងទៅមើលទាំងអស់គ្នាទៀតណាបងប្អូនបាទបងប្អូនសម្រាប់ម៉ោងបាទម៉ោង 6:30 នាទីប៉ុស A គឺវាមាន4ប៉ុសណាបាទប៉ុស A មាន4ប៉ុសលេខ2ខ្ទង់គឺមាន68 19 21និង48បាទហើយសម្រាប់លេខ3ខ្ទង់គឺមាន184បាទនិង5 17និង673បាទហើយសម្រាប់លេខក្រោមគឺមានបាទប៉ុស A លេខ2ខ្ទង់គឺប៉ុសបាទអធិស្ឋានប៉ុស B ប៉ុស C បាទលេខ2ខ្ទង់ក៏មានប៉ុស B គឺ54ប៉ុស C គឺ99ប៉ុស D គឺ56បាទនេះជាលទ្ធផលលេខ2ខ្ទង់បាទសម្រាប់លេខ3ខ្ទង់គឺប៉ុស B គឺមាន542លេខបាទប៉ុស C គឺ296ប៉ុស D គឺ429ណាបងប្អូនបាទនេះជាលទ្ធផលម៉ោង 6:30 នាទីបាទចឹងទេបាទបងប្អូនណាដែលគាត់អត់បានដឹងណាអាចចូលមើលនៅវីដេអូនេះបានបាទចឹងទេយើងទៅមើលតម្រុយដែលបងប្អូនឲ្យកាលពីម្សិលមិញថ្ងៃទី25បន្តិចណាបងប្អូនបាទបងប្អូនសម្រាប់ថ្ងៃទី25គឺមានដែលបងប្អូនឲ្យតម្រុយកាលពីម្សិលមិញណាបងប្អូនគឺបងប្អូនឲ្យបាទឲ្យពេលថ្ងៃគឺវាអត់បានចូលទេណាបងប្អូនណាបាទចឹងទេអធិស្ឋានផងគឺវាចេញតែខ្ទង់20បាទចឹងទេអត់បានចូលទេពេលថ្ងៃប៉ុន្តែគឺវាចូលលេខធំណាបងប្អូនណាគឺបងប្អូនឲ្យសមាជិកគឺចូលលេខធំបាទនេះណាបងប្អូនណាគឺ384ណាបងប្អូនគឺបងប្អូនឲ្យសមាជិកបងប្អូនយកទៅលេងគុណប៉ោះបាទចឹងទេវាបានចូលណាបាទចឹងបាទហើយលេខធំយើងអាចបាទចាក់តិចទៅគឺបានច្រើនណាចឹងទេក៏បានចូលវាចំណេញខ្លះដែរបាទសម្រាប់ពេលល្ងាចគឺបងប្អូនឲ្យលេងបន្តគឺ8បាទ84ណាបងប្អូនណានេះលេខ84បាទតែមិនដឹងថាបងប្អូនគាត់បានត្រឡប់អីទេណាបើសិនបងប្អូនខ្លះគាត់អាចនឹងយកទៅត្រឡប់បានពេលល្ងាចណាតែចេញប៉ុស A 48ណាបងប្អូនបាទបើសិនបងប្អូនណាគាត់យកទៅត្រឡប់គឺបានចូលហើយបងប្អូនឲ្យដែរ47ទៅវាស៊ីមួយលេខដែរណាបាទចឹងទេបើសិនខុសឆ្គងកន្លែងណាបាទសូមអធិស្ឋានផងណាបងប្អូនព្រោះនេះគ្រាន់តែជាតម្រុយដែលបងប្អូនធ្វើបាទមើលភាគរយណាដែលល្អសម្រាប់ចែកជូនទៅដល់បងប្អូនបាទចឹងទេយើងទៅមើលតម្រុយដែលបងប្អូនចេញថ្ងៃទី26ណាបងប្អូនបាទបងប្អូនសម្រាប់ថ្ងៃទី26គឺបងប្អូនឲ្យបាទ6ក្របលេខ2ខ្ទង់ណាបាទហើយបងប្អូនបញ្ជាក់មួយ
សូមបងប្អូនមកជួយមកតាមដានឲ្យដល់ចប់ទាំងអស់គ្នាបាទចឹងទេលេខ2ខ្ទង់បងប្អូនគឺមាន28 37 45 86 19 និង54ណាបងប្អូនណា54បាទហើយសម្រាប់លេខដែលអាចយកទៅកូនបានគឺ54ណាបងប្អូនណាអាចកូនបើសិនបងប្អូនណាដែលគាត់យកទៅលេងសូមកូនផងណាគឺបាទ54 45ណាបងប្អូនណាគឺបងប្អូនដាក់ទាំងពីរបាទអញ្ចឹងទេបើសិនយកទៅលេងសូមយកទៅកូនផងបាទហើយសម្រាប់លេខពិសេសគឺមាន3គ្រាប់គឺមាន19 45និង86បាទហេតុអីបានបងប្អូនដាក់45ណាបងប្អូនដោយសារបងប្អូនដាក់45បើសិនបងប្អូនដាក់54គឺដូចតែគ្នាទេណាបងប្អូនបាទ45 54គឺវាដូចតែគ្នាទេព្រោះបងប្អូនបញ្ជាក់ថាលេខហ្នឹងគឺយកទៅគុណលេខបានបើសិនយកទៅលេងណាបាទហើយសម្រាប់ថ្ងៃនេះគឺបាទអូខ្ទង់10ណាបងប្អូនណាខ្ទង់10និងខ្ទង់8បាទខ្ទង់8នេះអត់តាន់បានចេញទេកាលពីម្សិលមិញបាទអញ្ចឹងទេបងប្អូនអាចតាមថ្ងៃទៀតណាបាទហើយសម្រាប់លេខ3ខ្ទង់គឺមាន2ក្របដូចគ្នាដែរណាបងប្អូនបាទលេខ3ខ្ទង់គឺមានបាទ197 862បាទចឹងទេបងប្អូនណាដែលគាត់ចង់យកទៅលេងគឺយកទៅកូនប៉ោះណាបងប្អូនណាយកទៅកូនប៉ោះបានបាទហើយសម្រាប់លេខហ្នឹងគឺបងប្អូនអាចយកទៅលេងបានទាំងថ្ងៃទាំងយប់បាទចឹងទេបាទបងប្អូនឆ្លាញ់លេខណាអាចយកទៅលេងបានបាទហើយសម្រាប់បងប្អូនណាដែលគាត់ចង់តាក់ទងនៅបាទបច្ចៈប៉ោះពីបងប្អូនបាទឲ្យទៅពី2ក្របទេគឺបងប្អូនអាចតាក់ទងមកតាមរយៈលេខទូរស័ព្ទ2ខ្សែនេះបាទដើម្បីបងសេវាបាទបងសេវាទៅដល់ឲ្យបងប្អូនណាព្រោះបងប្អូនបច្ចៈប៉ោះឲ្យលេងបាទចឹងទេការធ្វើតម្រុយរបស់បងប្អូនគឺមានតែប៉ុណ្ណេះឯងណាបងប្អូនបាទជូនពរឲ្យបងប្អូនសម្រាប់ថ្ងៃនេះហេងទាំងអស់គ្នាបាទចឹងទេបងប្អូនសូមជម្រាប